ព្រះសេចក្តីជនជាទីគោរពបន្តពីទៅដល់ប្រតិជនសម្តេចថាបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានជួបជាមួយក្រុមហ៊ុនវិនិយោគធំៗរបស់ចិនជាបន្តបន្ទាប់នៅក្នុងជំនួបនោះសម្តេចថាបតីហ៊ុនម៉ាណែតបានបញ្ជាបំណងចង់ខើងក្រុមហ៊ុនផ្នែកធម្មពលរបស់ចិនវិនិយោគលើធម្មពលស្អាតនៅកម្ពុជា សម្ដេចមហាបវរធាប្តីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីកម្ពុជាបានបង្ហាញបំណងចង់ឃើញក្រុមហ៊ុនផ្នែកធម្មពលដ៏ធំមួយរបស់ចិនចូលរួមវិនិយោគលើធម្មពលស្អាតនៅកម្ពុជាស្របតាមគោលនយោបាយនិងចក្ខុវិស័យរបស់រដ្ឋាភិបាលនីតិកាសទី7 ឆ្លោះលើស្មារតីគាកកាវិនីយ وق ដើម្បីជំរុញសេដ្ឋកិច្ចនិងការងារជួនប្រជាប្រដ្ឋនោះសម្តេចធិបតីហ៊ុនម៉ាណែតក្រោយពេលអញ្ជើញដល់ប្រទេសចិនភ្លៀមមិនបានបង្អែបង្អងនោះឡើយទោះបីចំណាយពេលលើយន្តហោះច្រើនម៉ោងយ៉ាងណាក៏ដោយសម្តេចធិបតីបានជួបជាមួយនឹងក្រុមវិនិយោគធំធំរបស់ចិនជាបន្តបន្តក្រុមហ៊ុន Sinomach Heavy Equipment Co.,Ltd ដែលជាក្រុមហ៊ុនវិនិយោគផ្នែកធមពលរបស់ចិនបានខ្លះជាក្រុមហ៊ុនដែលសម្តេចធិបតីហ៊ុនម៉ាណែតអនុញ្ញាតឲ្យចូលជួប đách bồn kỳ សម្ដេចធិបតីហ៊ុនម៉ាណែតបានសម្ដែងការស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកហាន់ស៊ីជុនប្រធានក្រុមប្រឹក្សាពិភាក្សាក្រុមហ៊ុន Sinomec Heavy Equipment Co., Ltd. លោកហាន់ស៊ីជុនក៏បានឆ្លៀតយកឱកាសនោះសម្ដែងការអបអរសាទរជូនសម្ដេចធិបតីត្រូវបានប្រជៀវរដ្ឋសភីបោះឆ្នោតគាំទ្រឲ្យដឹកនាំរាជរដ្ឋាភិបាលនីតិកាលទី7លោកហាន់ស៊ីជុនក៏បានរីកាជូនសម្ដេចធិបតីអំពីប្រវត្តិនិងដំណើរការអាជីពកំព្រមទាំងការវិនិច្ឆ័យរបស់ក្រុមហ៊ុន Sinomec Heavy equipment គ្រប់នៅកម្ពុជាចាប់តាំងពីឆ្នាំ2007បើតាមលោកស៊ីជុនក្រុមហ៊ុន Sinomec មានកម្រងចិញ្ចើមក្នុងទំហំទឹកប្រាក់រហូតដល់ទៅ7.3ពលានដុល្លារអាមេរិកហើយមានការគាំទ្រនឹងទឹកសម្រាប់សម្រុយយ៉ាងកក់ក្ដៅពីរដ្ឋរដ្ឋធាបាក្រុមហ៊ុនបានរីកលូតលាស់និងបានសម្ដែងនូវសមត្ថភាពជាទីមោទនៈចិញ្ចើមជាពិសេសក្នុងការសាងសង់បណ្ដាញអគិសិនីនិងរោងចក្រធមពលអគិសិនីសម្តេចធិបតីហ៊ុនម៉ាណែតបានបង្ហាញចំហរបស់រដ្ឋរដ្ឋធាបាកម្ពុជានីតិកាលទី7 នៅតែបន្តគាំទ្រសហការនឹងសម្រភសម្រួលជាមួយក្រុមហ៊ុនចម្ពោះគម្រោងទាំងអស់ដែលផ្តល់ផលប្រយោជន៍ដល់សង្គមសេដ្ឋកិច្ចកម្ពុជាហើយស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលសម្តេចធិបតីក៏បានណែនាំដល់ក្រសួងស្ថាប័នជំនាញពាក់ព័ន្ធសហការជាមួយក្រុមហ៊ុនដើម្បីសិក្សាស្វែងរកគម្រោងបញ្ថាំទៀតដែលមានសក្តានុពលដើម្បីរួមចំណែកលើកកម្ពស់ស្ថេរភាពនិងប្រសិទ្ធភាពនៃការប្រកបពងធមពលរបស់កម្ពុជាដូចជាគម្រោងក្នុងវិស័យធមពលស្អាតដែលមានជ័យរាភិបនិងដំណាក់ សមរម្យជាដំសម្តេចធិបតីសង្ឃុំយ៉ាងមុតមមថាក្រុមហ៊ុននឹងបន្តវិនិយោគនិងផ្ដល់កិច្ចសហការនៅក្នុងក្រុមហ៊ុនទាំងនេះដែលក្រុមហ៊ុនមានចំណ ieg និងមានឧត្តមភាពស្រាប់សម្តេចធិបតីនាយរដ្ឋមន្ត្រីបានកោះបង្ហាញជាថ្មីម្ដងទៀតនៅចังหวัดស្វាយគមនិងការគ្រប់គ្រងរបស់រដ្ឋធាបិបាចំពោះដំណើរការអាជីវកម្មនិងវិនិយោគរបស់ក្រុមហ៊ុននៅកម្ពុជាដែលស្របតាមដំណើរការសង្គមសេដ្ឋកិច្ចរបស់កម្ពុជានិងកូននយោបាយរបស់រដ្ឋធាបិបា ບໍລິរីមេកុងឡែនបងប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິរីមេកុងឡែនផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ